Hello. ទាំងអស់គ្នាខ្ញុំរវល់តែភ្ជុំហ្មងទៅវត្តទៅអី វ៉ាវ អត់បានតាមបានគ្រួសារមីងម៉ាឡេសោះមិនដឹងដល់ណាដល់ណីហើយថ្ងៃហ្នឹងងើបពីគេងត្រៀមខ្លួនទៅស៊ើបរឿងគ្រួសារមីងម៉ាឡេបន្តមួយខ្ញុំOkay. Oh Let's go. my God. មុននឹងទៅយើងផឹកឈាមមួយសិននិយាយលេងឯងមិនឈាមឯងមើមយេណាមានមើមយេមានខ្ញីប៉មការ៉ុតក្រូចឆ្មាអីចឹងទៅឆ្ងាញ់ជូរអែមជូរអែមអត់បាក់លេបឯងហត់ដែរហ្នឹងជិបចប់តែស្រឡាញ់សុខភាពចេះធ្វើទៅដល់ឥឡូវយើងចេញតាណាហើយមើលបានចេញពីភ្ជុំហើយមានវលីមានថងបោផងមើលតែមុខក៏ដឹងហើយផ្ទះសាខ្លាំងណាស់ដឹងរឿងមីងម៉ាលីដល់ណាដល់ណីហើយទេនេះលឿនលឿនពូលឿនលឿនខ្ញុំថាហើយថាមីងម៉ាលីទិញផ្ទះថ្មីតែផ្ទះថ្មីហ្នឹងទូជាងផ្ទះចាស់ហ្នឹងហើយទិញទៅអីលក់ផ្ទះលក់គេដីអស់ហើយដើម្បីប្តីក្មេងហ្នឹងដឹងគិតអីមីងម៉ាលីហ្នឹងតែសំខាន់ខ្ញុំនិយាយមួយពីរក្បាលហ្នឹងវាអត់នៅខ្ញុំស្មានវាមកតាមខ្ញុំឃើញបានមិត្តភក្តិពីរនាក់នេះយ៉ាប់ហ្មងតែទៅវាឡៃ CB ហិលវាអីណាណីណក់ Wait, what? ដឹងសោះហឹងហ្មងឯងខំធ្វើការឡើងហត់អត់បានដេកអត់បានពួនទេនេះតែសំខាន់នេះនៅជាប់មាត់និយាយដើមតាមទូរស័ព្ទទៀតនេះតន់ដាក់ឯងទៅរឿងគ្រួសារមិញម៉ាលីគួរចង់តាមដានណាមិនមែនតែខ្ញុំទេ fan fan ក៏ចង់ដែរមែនអត់ណែឃើញទេរឿងអីមិននិយាយម្នាក់ឯងបើវានៅជាប់ប្រុសវានៅច្បើងនេះវាកុហកនេះនិយាយទៅក្តីសុខវាបានប្រុសបោកប៉ុន្តែក្តីសុខខ្ញុំគឺនិយាយដើមមិញម៉ាលី Okay. សំខាន់វាបានធ្វើអីឯងខ្ញុំមកតន់ សំខាន់ណាស់វាខ្ចីលុយខ្ញុំខ្ញុំទាវាវាថាអត់មានទេប៉ុន្តែវាមានលុយ100000នេះយកមកឲ្យមកប្រុសក្មេងមកលបួងគេសុំប៉ះបន្តិចប៉ះអីនេះមកខឹងទៅមុខម៉ែវាបានអីហ៎វាពងឡើងថ្ងៃមុនសាក់ឈឺចិត្តឆ្អិតទ្រូងឈឺម្ដងចាំមកជីវិតស្អីណាច្រៀងឥឡូវអត់ភ្លេចណោះគេទៅបាត់ឃើញទេអស់លុយហើយបានអីទៀតឃើញទេបានតែពួកខ្ញុំដៀលទៀតនិយាយនិយាយមកចេញមកជូរអីគេណានិយាយទៅប្លុកខ្ញុំមួយណាក៏ញ៉ាំដែរបើមិនញ៉ាំបាយញ៉ាំមកជូរ បើចង់មើលរឿងងប់ប្តីក្មេងមុនគេចូលទៅ YouTube នៃអូហ្វៀមណានេះមក5ផុសហើយ page ផុសក្រោយអីចឹងអ្នកចង់មើលលឿនចូល YouTube មើលទៅក្នុងរឿងនិយាយដើមគ្នាទេប៉ុន្តែនៅក្រៅចប់រឿងយើងមកសារទិញបន្លែទិញអីតុកញ៉ាំចឹងណាពួកខ្ញុំមកសារកិនបន្លែផងមើលប៉ុណ្ណឹងសិនបានហើយណា See you next video.